នេះគឺជាឧបករណ៍ដែលខាងយើងទើបតែនាំចូលថ្មីគឺវាមានលក្ខភាពពិសេសគឺជាឧបករណ៍ប្រភេទខួរក្បាលអាចគ្រប់គ្រងទាំងកម្ដៅហើយនិងសំណើមមានន័យថាវាខ្វះកម្ដៅវាបង្កើតកម្ដៅវាឲ្យអំពូលភ្លឺអីចឹងមកហើយដល់ពេលវាខ្វះសំណើមគឺវាបាញ់សំណើមអញ្ចឹងយើងមើលឧបករណ៍នេះទាំងអស់គ្នានៅក្នុងហ្នឹងវាមានក្រដាស់ណែនាំមួយតែស្ទើរតែជាអក្សរចិនទេខ្ញុំក៏មើលអត់យល់ដែរស្ទើរតែអក្សរចិនហើយងាកមកមើលឧបករណ៍ហ្នឹងវិញគឺឧបករណ៍ហ្នឹងគឺវាមានខ្សែដល់6ខ្សែហើយវាមាន sensor តែមួយទេគឺ sensor កម្ដៅផង sensor សំណើមផងគឺវានៅក្នុងហ្នឹងតែមួយមានន័យថា sensor កម្ដៅក៏ហ្នឹង sensor សំណើមក៏ហ្នឹងហើយការគ្រប់គ្រងរបស់វាគឺវាមានសងខាងគឺខាងនេះគ្រប់គ្រងជាមួយនឹងសំណើមគឺមានន័យថាភាគរយសំណើមនេះភាគរយ RH នេះគឺសំណើមអានេះគឺដៅឧបករណ៍នេះវាដាក់ថា Digital Temperature and Humidity Controller ហើយឈ្មោះរបស់វាហ្នឹងគឺ ZFX ST3022អញ្ចឹងខ្ញុំហៅវាថា ST3022 ឬក៏3022ចូលយើងពេលបងប្អូនត្រូវការបងប្អូនហៅវាអា3022អញ្ចឹងមកខ្ញុំស្គាល់កូដវាស្រួលព្រោះឧបករណ៍ច្រើនគឺបើបងប្អូនអត់ប្រាប់ថាវាឈ្មោះអីយើងអត់ដឹងហៅយកឲ្យបងប្អូនមួយណាទេចំណែកអានេះគឺយើងហៅវាថា3001ហេតុអីបានហៅ3001នេះគឺឈ្មោះរបស់វានេះគឺលេខកូដរបស់វាគឺ3001លេខ3001គឺវាមកពីក្រុមហ៊ុនតែមួយអានេះគឺបានតែកម្ដៅទេចំណែកអានេះគឺបានកម្ដៅផងបានសំណើមផងខ្វះសំណើមបាញ់សំណើមហើយនឹងគ្រប់គ្រងកម្ដៅអញ្ចឹងអាមួយនេះវាទៅនៅជាងអានេះគឺបងប្អូនស្គាល់ស្រាប់ហើយអញ្ចឹងងារមកផ្នែកខាងក្រោយគឺវាមានឧបករណ៍នេះគឺវាធីកថា220វ៉ល់មានន័យថាប្រើភ្លើងចូល220វ៉ល់ហើយវាផ្គត់ផ្គង់ភ្លើងអគ្គិសនីទៅឲ្យឧបករណ៍បាន1500វ៉ាត់អញ្ចឹងនេះគឺជាឧបករណ៍ដែលយើងទើបតែនាំចូលថ្មីវាអាចគ្រប់គ្រងកម្ដៅបានសំណើមបាននៅក្នុងទូអញ្ចឹងវាមានលក្ខណៈពិសេសអញ្ចឹងជួបជាមួយនឹងការប្រើប្រាស់ទាំងអស់គ្នាអញ្ចឹងបងប្អូនយល់ពីតារាងប្រព័ន្ធលេខអស់នេះហើយគឺវាតំណាងឲ្យខ្សែទី1ទី2ទី3ទី4ទី5ទី6ទី1ទី2ទី3ទី4ទី5ទី6ហើយនេះគឺខ្សែ sensor នេះគឺអត់និយាយទេពីព្រោះកម្ដៅឲ្យសំណើមហ្នឹងគឺវានៅក្នុងនឹងតែមួយហើយនេះគឺខ្សែ sensor របស់វាខ្ញុំលើកជាឧទាហរណ៍នេះគឺខ្សែ sensor អញ្ចឹងយើងនៅមានអីទៀតអញ្ចឹងយើងនៅខ្វះមើលខ្ញុំដាក់ទៅអញ្ចឹងទៅយើងនៅខ្វះទី1គឺឧបករណ៍សំណើមអញ្ចឹងខ្ញុំមានអានេះគឺជាឧបករណ៍សំណើមរបស់ខ្ញុំហើយបន្ទាប់មកគឺខ្ញុំត្រូវរកប្រភពកម្ដៅអញ្ចឹងខ្ញុំមានអំពូលតហើយមួយនេះគឺជាប្រភពកម្ដៅរបស់ខ្ញុំគឺត្រូវរកដុយសម្រាប់ភ្លើង220វ៉ុលអញ្ចឹងគឺខ្ញុំមានអាខ្វាលនេះដុយនេះសម្រាប់220វ៉ុលអញ្ចឹងខ្ញុំមានឧបករណ៍អស់ទាំងនោះអស់ហើយអញ្ចឹងយើងនឹងចាប់ដើមតទាំងអស់គ្នាអញ្ចឹងខ្ញុំចាប់អានេះមុនគេបន្ទាប់មកហ្នឹងគឺខ្ញុំត្រូវចាប់ឧបករណ៍សំណើមសិនចុះអញ្ចឹងសំណើមនេះគឺត្រូវចាប់ជើងទី1មួយនេះឧបករណ៍សំណើមអញ្ចឹងនិយាយពីឧបករណ៍សំណើមអញ្ចឹងខ្ញុំចាប់ឧបករណ៍ទី1ខ្ញុំនិយាយពីឧបករណ៍សំណើមនេះគឺជាឧបករណ៍សំណើមខ្នាតតូច
ចឹងវាមានរៀងយ៉ាងម៉េចអញ្ចឹងខ្ញុំបើកឲ្យបងប្អូនមើលនេះគឺជាឧបករណ៍សំណាញ់ខ្នាតតូចគឺដោយសារតែវានឹងគឺពពួកប្រើ USB អញ្ចឹងបងប្អូនទិញឧបករណ៍សំណាញ់ខ្នាតតូចនេះមួយហើយបងប្អូនកុំភ្លេចទៅរកទិញ USB ឬក៏យើងមាន USB ទូរស័ព្ទអីក៏បានដែរអញ្ចឹងខ្ញុំប្រើអា USB ទូរស័ព្ទមួយនេះចោះខ្ញុំសាកជាមួយនេះហើយដោតជាមួយនឹងភ្លើង 220V អញ្ចឹងខ្ញុំត្រូវតភ្ជាប់វាជាមួយនឹងឧបករណ៍នេះជាមួយជើងខ្សែនេះហើយឥឡូវនេះខ្ញុំត្រូវចាប់អាជើងនឹងមកជាហៀងអញ្ចឹងខ្ញុំត្រូវចាប់ដើមសកខ្សែនឹងចេញមកសកខ្សែខ្ញុំខ្ជិលធ្វើដូចអីញ៉ៃញ៉ៃអញ្ចឹងខ្ញុំគ្រាន់តែធ្វើក្បាលវាតអានេះគ្រាន់តែជិះក្បាលយកមកតអីអញ្ចឹងខ្ញុំចាប់វាមកជាហៀងជើងក្រហមក្រហមហ្នឹងឲ្យចូលជាមួយហ្នឹងជើងវាមួយចំហៀងខាងនេះមកមួយចំហៀងខាងនេះជើងខាងណាក៏បានដែរវល់ខាងណាក៏បានដែរគឺវានឹងដំណើរការដូចគ្នាអញ្ចឹងខ្ញុំចាប់ឧបករណ៍សំណើមហើយហីហើយបន្ទាប់មកទី2ហ្នឹងគឺខ្ញុំត្រូវចាត់ការមួយនេះគឺមួយនេះគឺជាបណ្ដុំខ្សែបណ្ដុំខ្សែរបស់វាហ្នឹងគឺមានអីខ្លះអញ្ចឹងខ្ញុំដកឧបករណ៍ទាំងអស់នេះចេញដើម្បីឲ្យបងប្អូនមើលងាយយល់អញ្ចឹងវាត្រូវមានបណ្ដុំខ្សែហ្នឹងគឺខ្សែនេះមួយហ្នឹងគឺយើងត្រូវចាប់ជើងលេខ2លេខ3ហើយនឹងលេខ5លេខ2លេខ3លេខ5ហើយបន្ទាប់មកនេះជើងនេះគឺបណ្ដុំខ្សែកន្លែងនេះគឺយើងហូរឃើញមានលេខ2លេខ3ហើយនឹងលេខ5អានេះអរិយអានេះផ្សេងទេហើយបន្ទាប់មកបណ្ដុំខ្សែហ្នឹងគឺចូលភ្លើង 220V អញ្ចឹងយើងចាប់ធ្វើតាមកម្មវិធីវាហ្នឹងមកអញ្ចឹងខ្ញុំចាប់ជើងលេខ2លេខ3នេះលេខ2នេះលេខ3ហើយបន្ទាប់មកនឹងលេខ5នេះគឺលេខ5ជើងលេខ5អញ្ចឹងបើនិយាយពីពណ៌ឃើញវាមានពណ៌ខ្មៅដូចគ្នាអញ្ចឹងខ្ញុំចាប់ជើងលេខ2លេខ3លេខ5តាមយ៉ាក្រាមដែលយើងបានគូសពីដំបូងហ្នឹងមកនេះលេខ2លេខ3 5ហើយហ្នឹងភ្លើង 220V អញ្ចឹងយើងវិញចូលគ្នាទៅនេះគឺលេខ2លេខ3ហើយលេខ5ហើយបន្ទាប់មកអាណាគឺ 220V របស់យើងគឺនេះគឺដោយដោតភ្លើង 220V អញ្ចឹងខ្ញុំចាប់ចូលវាមកជាហៀងទៅអញ្ចឹងខ្ញុំបានខ្ញុំខ្សែនឹងមួយទៀតហើយហើយអ្វីដែលយើងត្រូវបន្ទាប់ធ្វើបន្ទាប់ហ្នឹងគឺខ្ញុំនេះគឺមានជើងអីខ្លះគឺវាមានជើងឧបករណ៍សំណើមមកចំហៀងនេះហើយបន្ទាប់មកវាមានលេខ4ហើយវាមានឧបករណ៍កម្ដៅមកចំហៀងហើយនឹងជើង220មកចំហៀងអញ្ចឹងខ្ញុំរកជើងឧបករណ៍សំណើមសិនមួយមួយយើងចាប់ឧបករណ៍សំណើមអញ្ចឹងឧបករណ៍សំណើមខ្ញុំបានដោតជើងមកជាហៀងរួចហើយនេះឧបករណ៍សំណើមហ្មងចូលលេខ1នេះមិនចូលខ្សែទី1នេះចូលខ្សែទី1ហើយបន្ទាប់មកជើងត្រូវរកជើងឧបករណ៍សំណើមមួយទៀតអញ្ចឹងខ្ញុំចាប់ជើងឧបករណ៍សំណើមមួយទៀតអញ្ចឹងនេះគឺជាជើងឧបករណ៍សំណើមមើលខ្សែរបស់វាទៅគឺអត់មានអីញ៉ៃញ៉ៃទេអញ្ចឹងអានេះជើងឧបករណ៍សំណើមមួយចំហៀងហើយបន្ទាប់មកគឺត្រូវឯគេខ្លះគឺចាប់យកជើងឧបករណ៍សំណើមមួយចំហៀងហើយលេខ4អញ្ចឹងខ្ញុំទាញខ្សែលេខ4មកនេះគឺខ្សែក្រហមមួយនេះអញ្ចឹងវាត្រូវនៅមួយគ្នាខ្សែលេខ4មួយទៀតហើយបន្ទាប់មកគឺយើងត្រូវមានភ្លើង 220V អញ្ចឹងអាណាខ្សែភ្លើងរបស់ខ្ញុំ220V នេះគឺខ្សែ220V គឺ
ឺនៅសល់មួយចរៀងទៀតចេះគឺត្រូវចាប់ប្រប៉ុណ្ណឹងហើយបន្ទាប់មកអំពូលកម្ដៅអញ្ចឹងហើយបន្ទាប់មកគឺខាងចុងក្រោយនេះគឺអំពូលកម្ដៅនេះអំពូលកម្ដៅរបស់យើងនេះគឺអំពូលកម្ដៅអញ្ចឹងអំពូលកម្ដៅហ្នឹងត្រូវចូលជើងខាងនេះមកចរៀងដែរអញ្ចឹងខ្ញុំត្រូវផ្គុំប្រប៉ុណ្ណឹង3-4ខ្សែនេះចូលគ្នាសិនអញ្ចឹងខ្ញុំអាចវិញចូលគ្នាតែម្ដងទៅហើយបន្ទាប់មកខ្ញុំចាប់វាចូលអញ្ចឹងគឺនេះគឺ4ខ្សែនេះគឺមានអីខ្លះគឺជើងសំណើមមួយចំហៀងនេះគឺជើងសំណើមវាសំណើមហើយបន្ទាប់មកគឺមានជើងលេខ4នេះគឺក្រហមនេះលេខ4ហើយបន្ទាប់មកគឺមានព្រី 220V ចូលនេះគឺ 220V នេះគឺព្រី 220V ហើយនឹងជើងអំពូលមួយចំហៀងនេះគឺជើងអំពូលរត់មួយចំហៀងហើយសល់ជើងអំពូលមួយចំហៀងទៀតទៅណាអញ្ចឹងដោយតែបានឃើញអញ្ចឹងគឺជើងអំពូលគឺលេខ6នេះគឺហូរមកអំពូលអញ្ចឹងអំពូលនេះគឺលេខ6ហើយព្រោះអានេះគឺជាជើងរបស់អំពូលមួយចំហៀងហ្នឹងវារត់ចូលមកក្នុងនេះបាត់ហើយក្នុងអា44នេះគឺខាងកញ្ញុំនេះអញ្ចឹងនៅសល់ជើងអំពូលមួយចំហៀងទៀតគឺលេខ6នេះគឺលេខ6គឺនេះគឺលេខ6នេះគឺយើងហូរចូលមួយចំហៀងហើយមួយចំហៀងទៅចូលកញ្ញុំនេះអញ្ចឹងខ្ញុំចាប់ចូលគ្នាអូខេអញ្ចឹងប្រព័ន្ធប៉ុណ្ណឹងគឺវាអស់ហើយនេះគឺប្រព័ន្ធកម្ដៅសម្រាប់ធ្វើទូខ្ញាស់របស់យើងគឺរត់ខ្សែមានប្រព័ន្ធហ្នឹងអញ្ចឹងអានេះគ្រាន់តែជាការធ្វើតេស្តសាកល្បងឲ្យបងប្អូនមើលទេហើយបងប្អូនកុំធ្វើអញ្ញែអញ្ញាយតាមហ្នឹងព្រោះបងប្អូនអាចនឹងភ័ន្តច្រឡំអញ្ចឹងប្រព័ន្ធសំណើមនេះគឺត្រូវការទឹកអញ្ចឹងឲ្យខ្ញុំរកឧបករណ៍ឲ្យបាញ់ទឹកឲ្យវាមួយសិនអញ្ចឹងខ្ញុំដាក់ទឹកមួយចានមកហើយខ្ញុំដាក់ឧបករណ៍នេះចូលអញ្ចឹងបន្ទាប់មកអ្វីទៀតនេះគឺខ្ញុំត្រូវធ្វើការដោតព្រីអញ្ចឹងនេះគឺព្រីភ្លើងហើយខ្ញុំបានរៀបចំវារួចហើយគឺមិញយើងធ្វើដោយខ្សែភ្លើងហ៎អញ្ចឹងនេះគឺជាដោយព្រីភ្លើងរបស់វាអញ្ចឹងខ្ញុំនឹងសាកដោតឲ្យអ្នកទាំងអស់គ្នាមើលប៉ុន្តែបងប្អូនហាមដាច់ខាតធ្វើដូចខ្ញុំអញ្ចឹងព្រោះវាញ៉ែញ៉ៃបងប្អូនអាចនឹងឆ្លងយ៉ាក្រាមទាំងអស់នេះគឺខ្ញុំគ្រាន់តែធ្វើឲ្យបងប្អូនមើលទេអញ្ចឹងខ្ញុំដោតភ្លើងចូលអញ្ចឹងបងប្អូនឃើញអត់ឥឡូវនេះគឺវាភ្លឺមកអញ្ចឹងហើយប្រូក្រាមនេះគឺអត់ទាន់បានសេតអត់ទាន់បានកំណត់ទេបានវាអត់ដើរអញ្ចឹងសំណើមឥឡូវគឺវាមាន 49.6 ហើយកម្ដៅរបស់វានឹងគឺ 34.5 បងប្អូនមើលអញ្ចឹងនៅខាងនេះហ្នឹងវាចែកចេញជា2ដាច់ពីគ្នាគឺអាមួយនេះគឺសម្រាប់គ្រប់គ្រងសំណើមហើយអាខាងនេះគឺគ្រប់គ្រងកម្ដៅអញ្ចឹងចំពោះខាងទិន្នន័យខាងនេះគឺជាទិន្នន័យខាងសំណើមនេះកញ្ចក់ខាងនេះអញ្ចឹងដើម្បីកែសំណើមគឺបងប្អូនត្រូវធ្វើអញ្ចេះទី1បងប្អូនចង់បានសំណើម 60% អញ្ចឹងមកពីរោងចក្រវាកំណត់50ហើយអញ្ចឹងបងប្អូនត្រូវចុចតឡើងឡើងនេះមកយក60 60 60ហ្នឹងគឺយើងពេញចិត្តហើយគឺយើងប្រឡែងអញ្ចឹងទៅហើយបន្ទាប់មកវានឹងជាប់60នេះឃើញទេជាប់60ហើយបងប្អូនត្រូវកែទិន្នន័យមួយចំនួនទៀតបានវាធ្វើការបានអញ្ចឹងអ្វីដែលបងប្អូនត្រូវកែគឺបងប្អូនចុចអាហ្នឹងមកប៉ះអញ្ចឹងមកហើយបន្ទាប់មកចុចឲ្យជាប់ចុចឲ្យជាប់អញ្ចឹងខ្លាញ់ AC នេះបងប្អូនត្រូវកែយកអក្សរ A អញ្ចឹងបងប្អូនចុចអាហ្នឹងមកប៉ះទៀតមកហើយយកអក្សរ A ចុចឡើងលើយកអក្សរ A ហើយបន្ទាប់មកបងប្អូនចុចទៅមុខទៀតនេះចុចឡើងលើនេះអក្សរ D អក្សរ D ហ្នឹងគឺវាមាន 0.5 អញ្ចឹងបងប្អូនមិនបាច់កែទេខ្លាញ់ហ្នឹងហ៎
ហើយបន្តមកទៅមុខទៀត LS នេះក៏មិនបាច់កែដែរវាមានលេខ05ដែរហើយបន្តមក XS នេះគឺវាមានលេខ95បងប្អូនក៏មិនបាច់កែដែរអញ្ចឹងបងប្អូនទៅដូរ CA នេះគឺមានជាប់លេខ00អាហ្នឹងក៏មិនបាច់កែដែរអញ្ចឹងទៅមួយទៀតគឺ P7 នេះគឺបងប្អូនត្រូវកែកែរបស់វាអានេះគឺ delay ថាមានន័យថាដល់ម៉ោងនឹងហើយចុះមួយនាទីទៀតបានវាធ្វើការអញ្ចឹងបងប្អូនអាចយក P7 ហ្នឹងយក0បានអញ្ចឹងខ្ញុំកំណត់ P7 យក0បាទអញ្ចឹងមានន័យថាវាដល់នាទីគឺវានឹងធ្វើការតែម្ដងអញ្ចឹងដូចឃើញស្រាប់ហើយបងប្អូនឃើញវាកំពុងតែបាញ់សំណើមឯនេះគេខ្វះសំណើមឯគឺវាកំពុងតែបាញ់សំណើមភុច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 នេះគឺបងប្អូនមើលឃើញឯងសារវាចាញ់ដោយសារតែវាចាញ់ទាំងហាលអញ្ចឹងឥឡូវនេះខ្ញុំបានបិទទាំងហាលហើយតែនៅទាំងហាលមួយចរៀងទៀតវានៅឃើញវាហុយដែរតែគ្រាន់តែមើលអត់ស្អីច្បាស់ហើយតែវាកំពុងតែបាញ់អញ្ចឹងអានេះនិយាយពីរឿងសំណើមួយអញ្ចឹងចាំមើលខ្ញុំដាក់ sensor របស់វាចូលទៅលើខាងហ្នឹងចាំមើលវានឹងថយចុះដែរអត់ដើម្បីវាឡើង60តើវានឹងផ្ដាច់ដែរអត់ចាំមើលវាឡើងហើយអញ្ចឹងអានេះគឺជាម៉ាស៊ីនបាញ់សំណើមខ្នាតតូចបងប្អូនអាចយកទៅប្រើបាននៅក្នុងទូអញ្ចឹងឥឡូវចាំមើលវាឡើងយើងរបស់យើងគោលរបស់យើងហ្នឹងគឺ60ចាំមើលខ្ញុំដាក់គោល60តើវានឹងទៅជាយ៉ាងម៉េចដែរសូមបញ្ជាក់ថា sensor កម្ដៅហើយនិង sensor សំណើមគឺនៅក្នុងប្រអប់ពណ៌ខ្មៅនេះតែមួយតែខ្ញុំកាន់ហ្នឹងគឺ sensor កម្ដៅគឺ sensor សំណើមភ្លុចបងប្អូនឃើញភ្លើងនេះលុតទេហើយអានេះក៏វាឈប់ដែរអានេះវាឈប់បាញ់ហើយពីព្រោះសំណើមហ្នឹងវាទទួលព័ត៌មានវាថាគ្រប់ហើយអញ្ចឹងអានេះនិយាយពីរឿងសំណើមមួយអញ្ចឹងឥឡូវនិយាយពីរឿងកម្ដៅម្ដងតិន្នន័យកម្ដៅគឺដើម្បីចុចចង់មើលកម្ដៅប្រមាណកំណត់មកពីរងចាក់បងប្អូនចុចអានេះទៅវាលោតសំណើមសិនបន្ទាប់មកចុចលើទី2គឺវាលោតភ្លឹបៗលើកម្ដៅមានថាកម្ដៅមកពីរងចាក់25អញ្ចឹងធម្មតាខ្ញុំយក38ខ្ញុំយក38ណាបងប្អូនចង់និយាយថាអាម៉ាស៊ីននេះណាបងប្អូនអត់អាចកំណត់ជាក្បៀសបានទេអត់អាចកំណត់ទៅ34.3អីយកក្បៀសចឹងបានទេអានេះគឺកំណត់1 °C 1 °C ដាច់តែម្ដងអញ្ចឹងឥឡូវឧទាហរណ៍ឥឡូវនេះគឺខ្ញុំយក38អង្សាអញ្ចឹងឥឡូវនេះគឺខ្ញុំកំណត់យក38ហើយឥឡូវនេះខ្ញុំកំណត់យក38ប៉ុន្តែបងប្អូនត្រូវកែប្រូក្រាមខាងក្នុងទៀតដើម្បីប្រើប្រាស់បានអញ្ចឹងដើម្បីកែតិន្នន័យកម្ដៅនេះបងប្អូនចុចអាកន្លែងនេះមកចុចដងប៉ុកប៉ឹកនេះបន្ទាប់មកចុចនេះលោតប៉ឹកប៉ឹកបន្ទាប់មកបងប្អូនត្រូវចុចនេះអញ្ចឹងកន្លែងនេះបងប្អូនត្រូវកែយកចុចចូលក្នុងហ្នឹងមកហើយយកអក្សរ X ចុចអក្សរ X ហើយបន្ទាប់មកទៅមុខទៀតយកអក្សរ X ហើយបន្ទាប់មកយើងទៅមុខទៀតអក្សរ D អា D different ហ្នឹងគឺយើងយក 0.1 01ហើយបន្ទាប់មកយើងចុចទៅមុខទៀតយក LS LS ហ្នឹងវាមានលេខដក20មិនបាច់កែទេហើយបន្ទាប់មកយើងត្រូវទៅមុខទៀត XS នេះគឺវាមានជាប់លេខ80មិនបាច់កែទេគឺត្រូវទៅមុខទៀតហើយ CA នេះគឺជាប់លេខ00មិនបាច់កែទេគឺទៅមុខទៀតហើយអក្សរ P7 នេះគឺបងប្អូនត្រូវយក00ហើយបន្ទាប់មកយើងចុចផ្ដាច់មកវិញចឹងទៅហើយបន្ទាប់មកវាលោតមកខាងដើមរបស់វាហើយបន្ទាប់មកគឺកម្មវិធីវានឹងដើរធម្មតាបងប្អូនឃើញភ្លឺអត់
អញ្ចឹងវានឹងដើរ37អឺសីតុណ្ហភាពឥឡូវនេះគឺ 37.4 ហើយអឺដោយសារតែវាដើរ1អង្សាម្ដងបានដាច់អញ្ចឹងខ្ញុំនឹងតេស្តជាមួយនឹង sensor របស់វាអញ្ចឹង sensor កម្ដៅហើយ sensor សំណើមគឺនៅជាមួយគ្នាអញ្ចឹងអឺដើម្បីឲ្យវាឡើងកម្ដៅបានគឺខ្ញុំអឺយកវាយកទៅដាក់ជាមួយនឹងអំពូលដើម្បីឲ្យវាឡើងកម្ដៅដើម្បីឲ្យយកកម្ដៅវាដើម្បីឲ្យមើលឡើង38នោះវាផ្ដាច់ភ្លើងដែរអត់ដល់វាដំណើរការធម្មតាដែរអត់37.4 អញ្ចឹងនៅសីតុណ្ហភាព38វាក៏ផ្ដាច់ហើយនេះគឺវាកំពុងបាញ់ទៀតណាព្រោះវាខ្វះនេះវាកំពុងតែខ្វះសំណើមព្រោះយើងយក60អញ្ចឹងតែក្រុមហ្នឹងគឺវាធ្វើការឯងវាកំពុងតែបាញ់នេះអញ្ចឹងសីតុណ្ហភាពគឺ39អញ្ចឹងវាផ្ដាច់ភ្លើងតាំងពី38អង្សាពីព្រោះយើងកំណត់វានៅសីតុណ្ហភាព38អង្សាហើយបន្ទាប់មកវានឹងដើរអស់ខ្យល់វានឹងចាប់ផ្ដើមធ្វើការធ្លាក់មកវិញអញ្ចឹងវាគួរតែធ្លាក់មកដល់37វានឹងត្រូវធ្វើការបំភ្លឺបំពូលឬក៏បញ្ឆេះកម្ដៅឡើងមកវិញដើម្បីស្ងំទូម្ដងទៀតហេតុអីបានត្រូវ37បានវាឆេះពីព្រោះដុំមួយនេះគឺអត់អាចកំណត់សីតុណ្ហភាពកន្លះកន្លះបានទេវាកំណត់ម្ដងគឺ1អង្សាបើ37 37 38គឺ38ហើយធ្លាក់មកវិញគឺខុសគ្នា1អង្សាបានវាធ្វើការអញ្ចឹងបងប្អូនយកទៅខ្ញុំប្រាប់បងប្អូនឲ្យកុំឲ្យបងប្អូនយកទៅមានការភ័ន្តច្រឡំហើយនេះគឺសំណើមគឺដោយសារតែខ្វះគឺឥឡូវ 41.6 បានវាផ្លុំហើយតិចទៀតខ្ញុំនឹងតេស្តសំណើមឲ្យមើលឡើងវិញហើយចាំឲ្យអំពូលនេះភ្លឺសិនអញ្ចឹងអំពូលនេះគឺគួរតែសីតុណ្ហភាព37គត់វាត្រូវតែបំភ្លឺឡើងវិញបំភ្លឺឲ្យរួចដល់38ទើបវាផ្ដាច់អញ្ចឹងវានឹងមានគម្លាតយ៉ាងហោចណាស់គឺ1អង្សាទើបអាចបំភ្លឺហើយនឹងបិទអំពូលឡើងវិញបានអញ្ចឹងចាំមើលមើលវាពេលដល់វា1អង្សាតើវានឹងភ្លឺដូចតែការកំណត់កម្មវិធីរបស់យើងដែរឬទេអញ្ចឹងឥឡូវនេះគឺសីតុណ្ហភាពកម្ដៅរបស់យើងនេះយើងមើលតែនេះណាកម្ដៅអានេះគឺសំណើមណាព្រោះសំណើមកំពុងភាយចូលធូលមកអញ្ចឹងយើងចាំមើលមើលតើ 37.0 វានឹងភ្លឺអំពូលដែរអត់ហើយវាភ្លឺវានឹងបំភ្លឺភ្លើងនេះដែរគឺភ្លើងលីតពណ៌នេះគឺមានន័យថាវាឲ្យភ្លើងអញ្ចឹងនៅសីតុណ្ហភាពគឺ37វាបំភ្លឺភ្លើងអំពូលឡើងវិញហើយវានឹងផ្ដាច់ភ្លើងនៅសីតុណ្ហភាព38អញ្ចឹងខ្ញុំដាក់ឲ្យវាឡើង38ឲ្យបងប្អូនមើលថាវាមិនផ្ដាច់អំពូលដែរអត់បាទអញ្ចឹងចាំមើលម្ដងទៀតអញ្ចឹងវានេះគឺកំពុងតែធ្វើការទាំងសងខាងបាទឥឡូវវាផ្ដាច់ហើយ38គឺវាផ្ដាច់ហើយចុះមើលខាងសំណើមវិញសំណើម 44.2 ចាំមើលមើលឡើងដល់60តើវានឹងផ្ដាច់ដែរអត់អញ្ចឹងគឺសំណើមនេះគឺកំពុងតែហុយប្រយ័ត្នបងប្អូនមើលឃើញគឺហុយធូលធូលហុយជាតិទឹកនេះគឺ55អូសំណើមធ្លាក់ចុះមុនអញ្ចឹងគឺនៅពេលដែលវាឡើងដល់សំណើមវាឡើងដល់60ក៏វា
ផ្ដាច់ដែរគឺសំណើមលែងផ្លុំមកបងប្អូនអត់ឃើញសសហុយមកឯងហើយនៅពេលដែលវាធ្លាក់ដល់ចឹងនៅពេលដែលវាធ្លាក់ដល់55វិញវាមានន័យថាវាបំរែបំរួត 5% ទើបវាផ្លុំសំណើមនេះឡើងវិញចឹងវាឡើងដល់60វាឈប់ហើយធ្លាក់មកវិញ55ចុះទើបវាផ្លុំសំណើមនេះឡើងវិញហើយកន្លែងហ្នឹងក៏យើងអាចផ្លាស់ប្ដូរនៅក្នុងនេះបានដែរអញ្ចឹងគឺដូរនៅកន្លែងអសឌីកន្លែង different របស់វាហ្នឹងអញ្ចឹងជាចុងក្រោយគឺដុំឧបករណ៍នេះអាចគ្រប់គ្រងសំណើមបានខ្វះសំណើមវាបញ្ជាឲ្យបាញ់សំណើមអញ្ចឹងយើងអាចកំណត់សំណើមបានភាគរយក៏បានដែរវានឹងធ្វើការតាមយើងកំណត់ហ្នឹងហើយមួយទៀតកម្ដៅខ្វះកម្ដៅវាឲ្យអំពូលភ្លឺឬក៏ resistant ភ្លឺហើយយើងអាចកំណត់បានក៏បានដែរប៉ុន្តែឲ្យប្រកាសថាកម្រិតរបស់វាគឺ37អង្សា37 38 38អត់អាចកំណត់យក 37.2 3ឯបានទេត្បិតតែឃើញលេខ 37 ក្បៀស 3 ក្បៀស 2 ចេះមែនប៉ុន្តែយើងអាចកំណត់ 37 ក្បៀសបានទេអញ្ចឹងនេះគឺជាការប្រើប្រាស់របស់វាមានតែប៉ុណ្ណឹងហើយជាចុងក្រោយបងប្អូនច្បាស់ជាសួរតម្លៃថាតើអាឧបករណ៍នេះគឺតម្លៃប្រមាណបងប្អូនអាចចូលមើលក្នុងចំណងជើងខ្ញុំខាងក្រោមខ្ញុំដាក់នៅក្នុងចំណងជើងរបស់ខ្ញុំគឺបងប្អូនចូលមើលទៅក្នុងចំណងជើងគឺតម្លៃប្រមាណប៉ុណ្ណឹងអញ្ចឹងតម្លៃដែលយើងបង្ហាញហ្នឹងគឺជាតម្លៃសម្រាប់តែឧបករណ៍នេះមួយមុខគត់ហើយយើងនឹងជួយបងប្អូននៅក្នុងការកំណត់កម្មវិធីទៅហើយជាស្រេចគឺយើងនឹងកំណត់កម្មវិធីយកកម្ដៅវា38អង្សាហើយនឹងសំណើម 60% អញ្ចឹងយើងកំណត់កម្មវិធីរួចហើយហើយរួចបងប្អូនយកទៅហាមចុចលេងហើយបើបងប្អូនចុចលេងអាហ្នឹងបងប្អូនត្រូវកែឆ្នៃឬក៏ស្រាវជ្រាវផ្លាស់ប្ដូរវាដោយខ្លួនឯងបើបងប្អូនដោះអត់ចេញទេមានតែផ្ញើមកឲ្យខាងយើងវិញយើងនឹងជួយដោះឲ្យអញ្ចឹងបើបងប្អូនត្រូវការឧបករណ៍អស់ទាំងនេះបងប្អូនអាចទៅណែនាំមួយក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ0163214201បាទបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូភ្នោះឬក៏ចង់ជាវនៅទូភ្នោះស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ